មិញទៅធ្វើការងារដល់ពេលយើងជួបមិត្តភក្តិដែលធ្លាប់រៀននៅវិទ្យាល័យជាមួយគ្នាគាត់ថាឃើញតែខ្ញុំជាច្រើននៅម្នាក់ឯងអត់សូវឃើញមិត្តភក្តិជុំជួបជុំគ្នាសោះដល់មើលយើងកាន់តែចាស់ហើយអត់ដូចនៅកូនក្មេងទេកូនក្មេងត្រូវការសប្បាយឬក៏យុវវ័យត្រូវការសប្បាយឲ្យបានច្រើនអញ្ចឹងណាអញ្ចឹងយើងត្រូវការប្រមូលមិត្តភក្តិច្រើនបានច្រើនទៅអញ្ចឹងគឺរីករាយរបស់យើងក៏ច្រើនដែរប៉ុន្តែឥឡូវយើងវ័យយើងដែលចាស់ទៅហើយអញ្ចឹងតាណាវណ្ណៈម្នាក់ឯងវាជារឿងសម័យធម្មតាទេពេលខ្លះក៏យើងត្រូវការស្ងប់ស្ងាត់ដែរហើយការជួបជុំគ្នាពេកហ្នឹងមិនសំខាន់ថាមិនប្រកាសថាជាល្អប្រសើរទេយ៉ាងណាមិញដូចជាមនុស្សខ្លះគឺពេលយើងជួបជុំគ្នាទៅយើងធ្វើឲ្យយើងធ្វើឲ្យគេរីករាយតែមនុស្សខ្លះគឺថាពេលដែលមកជួបជុំគេគេធ្វើឲ្យគេលំបាកតែម្ដងហេតុដូចបានជាមនុស្សខ្លះជួបជុំគេធ្វើឲ្យគេរីករាយហើយមនុស្សប្រភេទមួយទៀតជួបជុំគេធ្វើឲ្យគេលំបាកដោយសារអាមនុស្សធ្វើឲ្យគេលំបាកហ្នឹងឯងគឺជាមនុស្សដែលប្រកែកចាក់រុកហ្នឹងបាទគឺប្រកែកដឹងនេះកាំងនោះយេខ្សឹកនេះខ្សឹកនោះខ្សឹកសៀវបង្កើតតែបញ្ហាដល់អ្នកអតីនេះគឺមិនមែនជារឿងដ៏ល្អសម្រាប់បើទាំងអស់គ្នាទេហើយម្យ៉ាងទៀតការជ្រើសរើសដែលខ្ញុំដើរតែម្នាក់ឯងពីច្រើនហ្នឹងគឺថាខ្ញុំចង់គេចផុតពីបញ្ហាទាំងឯងទោះបីគេចមិនបាន100%ក៏គេចបានមួយចំនួនដែរហើយយ៉ាងណាមិញពេលបច្ចុប្បន្ននេះមានការអឺមនុស្សខ្លះគឺពូកែសំដែងរឿងអំពើល្អអំពើមិនល្អអញ្ចឹងទៅខ្លួនចេះតែនិយាយថាអំពើល្អវាចេះមួយជាមួយក៏ប៉ុន្តែតាមការពិតទៅអ្វីដែលគេនិយាយគ្រាន់តែជាពាក្យសម្ដីទេប៉ុន្តែសកម្មភាពកាយវិការរបស់គេអឺក្រោយពីគេខានជួបមុខយើងគឺគេនិយាយផ្សេងអញ្ចឹងអញ្ចឹងហើយនេះគឺជាអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់មិត្តភក្តិថាខ្ញុំមិនសូវបានជួបជុំគ្នាទៀតទេណាអរគុណច្រើន។